ប្រទេសចិនជំរុញឲ្យអង្គការសហប្រជាជាតិត្រូវដើរទៅនេតិយ៉ាងសំខាន់បន្ថែមទៀតនៅក្នុងការដោះស្រាយបញ្ហានៅក្នុងប្រទេសសេរីដោយសន្តិភាពលោកហុងលីអ្នកនាំពាក្យការបរទេសរបស់ចិនកាលពីថ្ងៃសុក្រម្សិលមិញបានជំរុញដល់ទូនីតិរបស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិដល់ស្រ័យវិបត្តិនៅក្នុងប្រទេសសេរីបន្ទាប់ពីសហរដ្ឋអាមេរិកនិយាយថាខ្លួនបានលះបង់ការព្យាយាមធ្វើការងារជាមួយនឹងក្រុមប្រឹក្សាសន្តិសុខស្ដីអំពីប្រទេសសេរីនោះសេចក្តីរាយការណ៍ឲ្យដឹងថាការប្រកាសរបស់សហរដ្ឋអាមេរិកបែបនេះដោយសហរដ្ឋអាមេរិកមានគោលបំណងប្រើប្រាស់កម្លាំងកងទ័ពប្រឆាំងទៅក្នុងប្រទេសសេរីដោយក្នុងករណីបែបនេះត្រូវបានរុស្ស៊ីចោទប្រកាន់ថាជាអំពើឈ្លានពានមួយរបស់ប្រទេសមហាអំណាចទៅក្នុងប្រទេសតូចតាចយ៉ាងអាក្រក់និងត្រូវបានអាមេរិកចោទប្រកាន់រុស្ស៊ីទុកជាចំណាប់ខ្មាំងមួយនោះប្រពន្ធបានបន្តថាចិនបានគាំទ្រទាំងស្រុងដល់ការខិតខំប្រឹងប្រែងរបស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិដែលដើរតួនាទីយ៉ាងសំខាន់នៅក្នុងដំណោះស្រាយត្រឹមត្រូវក្នុងបញ្ហាប្រទេសសេរីដោយការស្វែងរកការពិភាក្សានយោបាយមិនប្រើកម្លាំងយោធាចំណែកឯលោកស្រី Samantha Power អាយអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំអង្គការសហប្រជាជាតិបានដឹងថាវាមិនមែនជារឿងសំខាន់អ្វីនោះទេនៅក្នុងពេលដែលសហរដ្ឋអាមេរិកមិនត្រូវការស្វែងរកការយល់ព្រមឬក៏រងចាំពីអង្គការសហប្រជាជាតិដើម្បីវាយប្រហារដោយកម្លាំងយោធាប្រឆាំងទៅក្នុងប្រទេសសេរីនោះ